ការធ្វើសេដ្ឋកិច្ចផ្ទេរពីសេដ្ឋកិច្ចផែនការទៅកាន់សេដ្ឋកិច្ចទីផ្សារมันមិនជាបញ្ហាធម្មតាពេកទេខ្ញុំសូមជម្រាបជូនជីវិតរបស់ខ្ញុំផុយស្រួយណាស់ក្រៅពីសង្គ្រាមខ្ញុំឆ្លងកាត់សង្គ្រាមក្នុងឋានៈជានៅក្នុងសង្គ្រាម5ឆ្នាំជាមួយនឹងពួកអាមេរិកវៀតណាមកូរ៉ូនិងពួកដែលអាមេរិកគ្រប់គ្រងខ្ញុំត្រូវរបួស5លើកនៅក្នុងពេលដែលខ្ញុំចូលសមរភូមិ105ដងរបួស5លើកនឹងពិការព្រៃម្ខាងការយកជីវិតធ្វើដើមទុនដើម្បីរំដោះប្រទេសហើយចុងក្រោយយកក្បាលខ្ញុំទៅដោះដូរជាមួយនឹងសន្តិភាពសម្រាប់ប្រទេសតាមរយៈនយោបាយឆ្នេះនេះប៉ុន្តែខ្ញុំសូមជម្រាបថានៅពេលដែលខ្ញុំធ្វើការកែតម្រង់ខ្ញុំធ្វើការកែតម្រង់ពីមុខព្រួយមុខព្រួយនយោបាយផ្ទេរពីការវាយគិតទៅពីវាយទៅកាន់ការចរចាផងនិងវាយផងដែលវាឈានឈ្មោះទៅរកការបញ្ចប់សង្គ្រាមតាមរយៈការចរចាការចរចានេះជាកំណែតម្រង់មួយដ៏ធំកំណែតម្រង់ទី2គឺកំណែតម្រង់សេដ្ឋកិច្ចខ្ញុំមានកម្លាំងសង្កត់3យ៉ាងតែដាក់មកលើខ្ញុំដូចជាព្រួយ3បាញ់មកលើដើមទ្រូងរបស់ខ្ញុំប៉ុន្តែជាភពចំណាងហ៊ុនសែនមិនស្លាប់ជីវិតរបស់នយោបាយរបស់ហ៊ុនសែនវាផុយស្រួយហើយនៅក្នុងសង្គ្រាមប៉ុន្តែវាផុយស្រួយទៅលើជីវិតនយោបាយថែមទៀតនៅត្រង់ថាកំណែតម្រង់នេះបញ្ហា3បានកើតឡើងបញ្ហា3បានកើតឡើងទី1ផ្ទៃក្នុងខ្លួនឯងអត់តន់យល់ទេអត់តន់យល់ទេមិនតន់យល់អ្វីទៅចរចាហេតុអីបានហ៊ុនសែនត្រូវការចរចាដោយហេតុនេះហើយបានជាពេលនោះគេបាញ់ផ្ទៃពីអគ្គសេនាធិការទៅកាន់ជាឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងសាធារណការខ្ញុំត្រូវយកទៀបបាញ់ត្រឡប់មកកាន់ជារដ្ឋមន្ត្រីក្រសួងការពារជាតិវិញព្រោះបើសិនជាកងទ័ពមិនគ្រប់គ្រងយើងធ្វើការចរចាយ៉ាងម៉េចទៅខ្ញុំបានផ្ទេរតំណែងរដ្ឋមន្ត្រីការបរទេសឲ្យទៅមនុស្សម្នាក់ទៀតប៉ុន្តែរដ្ឋមន្ត្រីការបរទេសនេះมันអាចគ្រប់គ្រងផ្ទៃក្នុងបានផងហើយมันយល់កិច្ចការបរទេសផងខ្ញុំក៏ត្រូវយកត្រឡប់មកវិញនៅតំណែងរដ្ឋមន្ត្រីការបរទេស
្ទៃក្នុងមណ្ឌលគឺគ្រោះថ្នាក់ខ្លាំងណាស់អញ្ចឹងខ្ញុំត្រូវចាប់ដើមធ្វើពីក្រោមឡើងលើធ្វើម៉េចឲ្យប្រជាជនទទួលផលពីការចែកដីធ្លីឲ្យប្រជាជនបង្កើតឲ្យមានសេដ្ឋកិច្ចឯកជនឡើងអញ្ចឹងធ្វើពីក្រោមឡើងលើដោះស្រាយបានបញ្ហាផ្ទៃក្នុងនឹងទី1ទី2កងទ័ពវៀតណាមនៅកម្ពុជាក្នុងពេលដែលវៀតណាមមិនតាន់មានការកែតម្រង់ទេនៅពេលនោះវៀតណាមមិនតាន់កែតម្រង់ហើយកម្ពុជាកែតម្រង់អញ្ចឹងត្រង់ចំណុចនេះចង្អុលបង្ហាញថាវៀតណាមបានគោរពការសម្រេចចិត្តរបស់យើងខ្ញុំហើយទី3តើជាអ្វីគឺពេលនោះមានតែសហភាពសូវៀតនិងប្រទេសនៅកូមេកុងជាអ្នកជួយចំពោះយើងខ្ញុំអញ្ចឹងបើសិនជាសូវៀតគាត់យល់ថាហ៊ុនសែនចូលដល់ដំណាក់កាលសើរើនិយមព្រោះកាលពេលនោះសម័យនោះគេនិយាយពីសើរើនិយមសូវៀតក្រាន់តែប្រាប់មកសម្ដេចហេងសំរិនសម្ដេចជាស៊ីមថាបើទុកហ៊ុនសែនឲ្យធ្វើនាយករដ្ឋមន្ត្រីគឺសូវៀតឈប់ផ្ដល់ជំនួយអញ្ចឹងហ៊ុនសែនងាប់បាត់ហើយប៉ុន្តែជាភពសំណាងគឺខ្ញុំធ្វើកិច្ចការងារនេះចរចាក៏បានហើយកែតម្រង់សេដ្ឋកិច្ចក៏បានតែមកសេដ្ឋកិច្ចក៏បានអញ្ចឹងឧបសគ្គគ្រោះថ្នាក់3យ៉ាងដែលដាក់ដូចជាមុខដូចជាព្រួញ3បាញ់មកលើហ៊ុនសែនប៉ុន្តែហ៊ុនសែននៅរស់ដល់សពថ្ងៃហើយដែលបានរួមចំណែកជាមួយនឹងការនាំប្រទេសនេះមកកាន់ស្ថានភាពមួយដ៏ល្អប្រសើរ